របស់ប្អូនមានដកខ្មៅក្រោមភ្នែកមកជួមស្នាមអុចខ្មៅស្នាមអាចរុយស្បែកមុខខ្មៅដោយសារពន្លឺព្រះអាទិត្យឬស្នាមអុចផ្សេងៗទៀតដែលមាននៅលើស្បែករូបមន្តនេះគឺសម្រាប់បងប្អូនម៉ាស់អបមុខវីតាមីន C នេះនឹងផ្ដល់ឲ្យបងប្អូននៅស្បែកនៅក្មេងជាងវ័យនិងសមមាត់ភ្លឺថ្លាដោយប្រើត្រឹមតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាសំបកក្រូចឥឡូវនេះសូមដាក់ទឹក1កែវរួចយកទឹកដាំឲ្យពុះចំនួន5នាទីសំបកក្រូចសម្បូរទៅដោយវីតាមីន C និងអាស៊ីតដែលជួយធ្វើឲ្យស្បែកសមាត់ភ្លឺរលោងតាមបែបធម្មជាតិសារធាតុកាត់របស់សំបកក្រូចនឹងជួយកាត់បន្ថយសារធាតុពណ៌ចំណុចខ្មៅនិងស្នាមផ្សេងៗដែលមាននៅលើស្បែកគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺដំឡូងបារាំងទំហំមធ្យម1ដុំឥឡូវនេះសូមកាត់វាជាបំណែកតូចៗដំឡូងបារាំងសម្បូរទៅដោយវីតាមីន C ដែលជួយកាត់បន្ថយស្នាមអុចខ្មៅស្នាមជួមស្នាមខ្មៅដោយសារពន្លឺព្រះអាទិត្យកាត់បន្ថយស្នាមជ្រីជ្រួញនិងបន្ថែមភាពភ្លឺថ្លាដល់ផ្ទៃមុខបន្ទាប់ពីចិតរួចរាល់ហើយសូមចាក់ដំឡូងបារាំងចូលរួចហើយចម្អិនរយៈពេល5នាទីទៀតគ្រឿងផ្សំបន្ទាប់ដែលបងប្អូនត្រូវការគឺស្លឹកប្រទេសកន្ទុយក្រពើស្រស់ត្រូវប្រកាសថាបងប្អូនមានសម្អាតឲ្យបានស្អាតមុនយកមកប្រើប្រាស់ឥឡូវនេះយើងត្រូវការជែលប្រទេសកន្ទុយក្រពើស្រស់ចំនួន3ស្លាបព្រាបាយប្រទេសកន្ទុយក្រពើជួយផ្ដល់សំណើមដល់ស្បែកបំបត្តិស្នាមជ្រីជ្រួញនិងជាបាល់ចូលមុខសូមកូរបញ្ចូលគ្នាឲ្យបានសព្វល្អរួចហើយបិទភ្លើងឥឡូវនេះយើងត្រូវយកទៅកិនឲ្យបានម៉ត់ល្អរួចហើយយកទឹកដាក់ត្រង់ដើម្បីឲ្យកាន់តែម៉ត់ល្អបន្ថែមទៀតបន្ទាប់ពីត្រង់រួចរាល់ហើយសូមដាក់ម្សៅពោតឬម្សៅឆាចំនួន1ស្លាបព្រាបាយសូមកូររហូតទាល់តែវារលាយអស់បន្ទាប់មកយកវាទៅចម្អិនដោយដាក់ភ្លើងតិចៗបន្តកូររហូតទាល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមបន្ទាប់មកបិទភ្លើងឥឡូវនេះរូបមន្តរបស់យើងបានរួចរាល់សូមចាក់ចូលទៅក្នុងខ្លោងហើយរក្សាទុកនៅក្នុងទូទឹកកកហើយបងប្អូនអាចទុកប្រើរហូតដល់ទៅ2សប្តាហ៍របៀបប្រើប្រាស់សូមលាបម៉ាស់វីតាមីន C នេះថ្នមៗនៅលើផ្ទៃមុខកនិងនៅក្រោមភ្នែករបស់បងប្អូនរូបមន្តនេះក៏ជួយកាត់បន្ថយរង្វង់ខ្មៅនិងស្នាមជ្រីជ្រួញនៅក្រោមភ្នែកបានយ៉ាងមានប្រសិទ្ធភាពសូមទុកចោលនៅលើផ្ទៃមុខរយៈពេល30នាទីឬរហូតដល់ស្ងួតល្អបន្ទាប់មកសូមធ្វើការម៉ាស្សាថ្នមៗរួចលាងទឹកចេញឲ្យបានច្រើនដងកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដល់បងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើម៉ាស់នេះជារៀងរាល់យប់មុនពេលចូលគេងស្បែករបស់បងប្អូននឹងប្រែទៅជាស្អាតភ្លឺថ្លាមាត់រលោងសញ្ញានៃភាពចាស់នឹងទៅឆ្ងាយពីបងប្អូនមុខជួមស្នាមអុចខ្មៅឬអាចរុយទាំងអស់នេះនឹងថយចុះយ៉ាងខ្លាំងហើយបងប្អូននឹងមានស្បែកមុខដែលមានសុខភាពល្អខ្ញុំប្រកាសថាស្បែករបស់បងប្អូននឹងមើលទៅប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងខ្ញុំមកនៅវីដេអូបន្តទៀតសូមជម្រាបលា